នៅក្នុងដំណើរការក្តីរឿងព្រហ្មទណ្ឌគឺមាន3ដំណាក់កាលដំណាក់កាលទី1គេហៅថាដំណាក់កាលស៊ើបអង្កេតដែលជាទូនីតិរបស់ព្រះរាជអាជ្ញាដំណាក់កាលទី2គឺដំណាក់កាលស៊ើបសួរដែលជាទូនីតិរបស់ចៅក្រមស៊ើបសួរដំណាក់កាលទី3គឺដំណាក់កាលជំនុំជម្រះគឺជាទូនីតិរបស់ចៅក្រមកាត់ក្តីឬយើងហៅថាក្រមប្រឹក្សាជំនុំជម្រះបាទសូមជម្រាបសួរបងប្អូនទាំងគ្នាខ្ញុំឃើញមានការជជែកវែកញែកគ្នាច្រើនបាទក្រោយពីតំណាងឯកការអមសារដបូលនីតិភំពេញបានសម្រេចចោតប្រកាន់ទៅលើអតីតអង្គញាពាន់បណ្ដាមើលឃាតកម្មតាមមាត្រា199នៃក្រមព្រហ្មទណ្ឌដែលកំណត់ការផ្ដន្ទាទោសពី10ឆ្នាំទៅ15ឆ្នាំមតិមហាជនបានលើកឡើងថាមិនគួរគប្បីនៃការចោតប្រកាន់បណ្ដាមើលត្រឹមនេះទេដោយសារតែទោសហាក់បីដូចជាស្រាលពេកហើយអ្វីក៏មិនចោតប្រកាន់ពាក់ព័ន្ធទៅនឹងបណ្ដាមើលឃាតកម្មចិត្តទុកជាមុនតាមមាត្រា200នៃក្រមព្រហ្មទណ្ឌដែលកំណត់ការផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតនេះទើបស័ក្តិសមចំពោះអំពើដ៏សាហាវព្រៃផ្សៃដែលបានធ្វើការបាញ់ប្រហារយ៉ាងសាហាវបណ្ដាលឲ្យគូដណ្ដឹង2នាក់បានស្លាប់បាត់បង់ជីវិតភ្លាមៗនិងមនុស្ស2នាក់ទៀតបានរងរបួសធ្ងន់នៅចំណុចបូរីពេញហួតបឹងស្នោបាទខណ្ឌច្បារអំពើរាជធានីភ្នំពេញនៅក្នុងការបញ្ចេញមតិរបស់ខ្ញុំនៅពេលនេះគឺក្នុងនាមជាអ្នកសារព័ត៌មានមួយរូបហើយក៏ធ្លាប់បានសិក្សាស្វែងយល់ពីច្បាប់បន្តិចបន្តួចហើយប្រសិនបើមានការនិយាយខុសឆ្គងអីសូមខន្តីអភ័យទោសទុកជាមុនផងនៅក្នុងដំណើរការក្តីរឿងព្រហ្មទណ្ឌគឺមាន3ដំណាក់កាលដំណាក់កាលទី1គេហៅថាដំណាក់កាលស៊ើបអង្កេតដែលជាទូនីតិរបស់ព្រះរាជអាជ្ញាដំណាក់កាលទី2គឺដំណាក់កាលស៊ើបសួរដែលជាទូនីតិរបស់ចៅក្រមស៊ើបសួរដំណាក់កាលទី3គឺដំណាក់កាលជំនុំជម្រះគឺជាទូនីតិរបស់ចៅក្រមកាត់ក្តីឬយើងហៅថាក្រមប្រឹក្សាជំនុំជម្រះនៅដំណាក់កាលដំបូងដែលជាដំណាក់កាលទី1តំណាងឯកការបានធ្វើការថ្លឹងថ្លែងពិនិត្យអំពីអង្គហេតុអង្គច្បាប់ភ័ស្តុតាងសាក្សីនានាមុនឈានដល់ការចេញដីកាបញ្ជូនរឿងឲ្យស៊ើបសួរឬយើងហៅសាមញ្ញថាការចោទប្រកាន់ជាផ្លូវការនេះឯងដូច្នេះក្រោយបានចេញដីកាបញ្ជូនរឿងឲ្យស៊ើបសួរហើយសំណុំរឿងនឹងជន់ត្រូវចោតត្រូវបានបញ្ជូនទៅដំណាក់កាលចៅក្រមស៊ើបសួរនៅក្នុងដំណាក់កាលទី2ដែលជាដំណាក់កាលចៅក្រមស៊ើបសួរនេះគឺចៅក្រមស៊ើបសួរលោកនឹងធ្វើការស៊ើបសួរសាជាថ្មីថាតើការសម្រេចចោតប្រកាន់បែបនេះត្រឹមត្រូវឬក៏មិនត្រឹមត្រូវហើយបើចូលឃើញថានៅមានភាពខ្វះចន្លោះណាមួយចៅក្រមស៊ើបសួរអាចស្នើឲ្យមានការកែប្រែបទចោតប្រកាន់បាននៅត្រង់ចំណុចនេះគឺជាចំណុចសំខាន់ដែលខ្ញុំចង់ឲ្យបងប្អូនកុំទាន់អាមានការជ្រួលច្របល់ឬក៏មានការរិះគន់ណាមួយដែលមិនសមហេតុផលទៅលើនីតិវិធីច្បាប់ដូច្នេះនៅដំណាក់កាលចៅក្រមស៊ើបសួរនេះអាចមានសិទ្ធិនៃការស្នើដល់ព្រះរាជអាជ្ញាឲ្យថ្លឹងថ្លែងនៃការកែប្រែបទចោទប្រកាន់សាជាថ្មីបានប៉ុន្តែនៅក្នុងដំណាក់កាលមួយទៀតដែលជាដំណាក់កាលទី3គឺដំណាក់កាលជំនុំជម្រះដែលមានទូនីតិរបស់ក្រមប្រឹក្សាជំនុំជម្រះនៅក្នុងដំណាក់កាលជំនុំជម្រះនេះគឺជាដំណាក់កាលសំខាន់ដែលមានការសួរដេញដោលបាទក្រមប្រឹក្សាជំនុំជម្រះនឹងមានតំណាងឯកការចូលរួមផងដែរដូច្នេះនៅដំណាក់កាលជំនុំជម្រះដែលជាដំណាក់កាលទី3នេះគឺអាចមានការពិនិត្យភ័ស្តុតាងការសួរដេញដោលច្បាស់លាស់ការសន្និដ្ឋានបែបណាគឺមានការសម្រេចប្រកាសសាក្រមដំណាក់កាលជំនុំជម្រះនេះហើយដែលគេហៅថាដំណាក់កាលនៃការប្រកាសសាក្រមមិនមែនមានន័យថាតំណាងឯកការបានធ្វើការចោទប្រកាន់ពីបទឃាតកម្មតាមមាត្រា199នៃក្រមព្រហ្មទណ្ឌនេះ
ហើយនៅដំណាក់កាលបន្តបន្តទៀតដែលជាដំណាក់កាលទី2ឬក៏ដំណាក់កាលទី3គឺអាចមានការស្នើឲ្យមានការកែប្រែបទចោលប្រកាន់បានជាពិសេសគឺនៅដំណាក់កាលទី3គឺដំណាក់កាលជំនុំជម្រះនេះតែម្ដងក្រុមប្រឹក្សាជំនុំជម្រះនឹងធ្វើការពិនិត្យថ្លឹងថ្លែងអំពីអង្គហេតុអង្គច្បាប់ស្ដាប់ចម្លើយសាក្សីភស្តុតាងនេះឲ្យអាចប្រកាសសាក្រមនៃការប្រកាសផ្ដន់ទីតោទៅតាមមាត្រាផ្សេងផ្សេងបាត់ល្មើសផ្សេងផ្សេងដែលមិនមានន័យថាត្រូវតែធ្វើការចោទប្រកាន់ពាក់ព័ន្ធទៅនឹងឃាតកម្មនេះដដែលទេប៉ុន្តែនៅក្នុងការសន្និដ្ឋានរបស់តំណាងអយ្យការដែលយើងដឹងហើយថាតំណាងអយ្យការគឺជាម្ចាស់នៃបណ្ដឹងអាជ្ញាលោកមានសិទ្ធិនៃការរក្សាទុកនៃការសន្និដ្ឋានចោទប្រកាន់របស់លោកប៉ុន្តែក្រុមប្រឹក្សាជំនុំជម្រះក៏មានសិទ្ធិនៃការប្រកាសសាក្រមមួយដែលពេលខ្លះក៏មិនស្របគ្នានឹងការសន្និដ្ឋានរបស់តំណាងអយ្យការដែរនៅក្នុងការបច្ចេកមតិដែលខ្ញុំគិតថានៅមិនទាន់គ្រប់គ្រាន់ច្បាស់លាស់ប៉ុន្តែខ្ញុំគិតថាជាអ្វីដែលខ្ញុំបានស្វែងយល់ហើយបញ្ហាសំខាន់ក៏សូមឲ្យបងប្អូនអរគ្នារក្សានៅភាពស្ងៀមស្ងាត់សិនកុំទាន់អាចចោទប្រកាន់ឬក៏រិះគន់បែបណាថាការចោទនេះមិនត្រឹមត្រូវឬក៏ទោសនេះស្រាពេកឬក៏មិនស្រាពេកមិនខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាមុនឈានដល់ការចោទប្រកាន់ណាមួយគឺថាខាងតំណាងអធិការលោកបានថ្លឹងថ្លែងច្បាស់លាស់ណាស់ប៉ុន្តែនៅមានដំណាក់កាលបន្តបន្តទៀតចឹងបងប្អូនអើយគ្នាកុំទាន់មានការជួចបល់ខ្ញុំឃើញតាមបណ្ដាញសង្គមមានការរិះគន់ប៉ុន្តែពាក្យសម្ដីខ្លះខ្លាចជាពាក្យសម្ដីមួយដែលអសរោះចឹងខ្ញុំអត់ចង់ឲ្យបងប្អូនអើយគ្នាបច្ចេកមតិណាមួយនៅក្នុងអារម្មណ៍មួយថាអារម្មណ៍ខឹងហើយបច្ចេកមកគឺអត់ត្រឹមត្រូវចឹងឲ្យសូមឲ្យបងប្អូនទាំងអស់គ្នារក្សានៅភាពស្ងៀមស្ងាត់បន្តិចហើយរង់ចាំចំណាត់ការបន្តបន្តទៀតនៅដំណាក់កាលចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញសិនចុងបញ្ជាក់ចុងក្រោយថានៅថ្ងៃទី23ខែមិថុនាឆ្នាំ2024នេះដល់ដំណាក់កាលចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញហើយចឹងយើងរង់ចាំបន្តទៀតតើអ្នកនាំពាក្យនៃសាលាដំបងរាជធានីភ្នំពេញនឹងប្រកាសចេញសេចក្តីប្រកាសព័ត៌មានបែបណាជុំវិញការសម្្រាច់របស់ចៅក្រមស៊ើបសួរយើងខ្ញុំដែលជាអ្នកសារព័ត៌មាននិងមហាជនក៏រង់ចាំដូចគ្នាចុងសូមរក្សាភាពស្ងៀមស្ងាត់ទាំងអស់គ្នាសូមអរគុណបងប្អូនទាំងអស់គ្នា